គេចេញទៅជ្រាវទៅឥឡូវទៅអត់ទៅអត់ទៅអត់ចេញទៅចេញទៅ ទៅណាឡើងតោពាក់ជើងពាក់ឈូមកហើយហើយអូមកតោឡើងតោមកឡើងតោមក ឡើងមកឡើង ឡើងមកអានេះវិញទៀត ឡើងមកប៉ាប៉ាថតណា សានេះទៀត នេះឡើងមកនេះ ជានេះទៅ អូអាទៅចាំអាទៅ តោះជម្រាបសួរពុកម៉ែបងប្អូនអរគ្នាដែលបានមើល vlog ខ្ញុំនេះខ្ញុំដំបូងហើយធ្វើ vlog ប្រឈរហើយក៏សួស្តីបងប្អូនអរគ្នាជួបជាមួយខ្ញុំម្ដងទៀតហើយ BK អង់គ្លេសតែបាត់កោបានសម្រាប់ fan ចាស់ចាស់មើលក្នុង YouTube មកឥឡូវខ្ញុំក៏សម្រាប់ចិត្តថាធ្វើវីដេអូលេងលេងក៏កំដរអារម្មណ៍បងប្អូនដែលគាត់រងចាំ vlog ខ្ញុំពីមុនមកអញ្ចឹងណាបងប្អូនហើយយើងចេញដំណើរទៅនេះគឺម៉ោងម៉ានណាបងប្អូនអាចមើលបានជិតម៉ោង8ហើយគាត់ហៅខ្ញុំតាំងពីម៉ោង6 6ហើយគាត់ចេញទៅនិយាយទៅហា6កន្លះចោះ6កន្លះខ្ញុំចេញក្រោយគេជិត1ម៉ោងហើយហើយពួកគាត់ទៅបានឆ្ងាយពេលហ្នឹងខ្ញុំស្មានតែគាត់ទៅបានឆ្ងាយគាត់ផ្ញើ location ឲ្យខ្ញុំមើលខ្ញុំក៏អត់បានបើកមើលអញ្ចឹងណាខ្ញុំក៏ជិះជាជាទៅមុខរហូតដល់ទៅដល់កន្លែងមួយខ្ញុំហត់ពេកខ្ញុំក៏សម្រាកទៅខ្ញុំអង្គុយមកស្ទុះញ៉ាំអីហើយជាមួយអាគីគីនេះហើយក៏បើកមើលទូរស័ព្ទក៏ឃើញពួកគាត់នៅខាងក្រោយខ្ញុំ ឃើញនៅខាងក្រោយខ្ញុំខ្ញុំស្មានតែខ្ញុំជិះអត់តាន់គេទេខ្ញុំស្មានថាខ្ញុំនៅពាក់កណ្ដាលផ្លូវគេដល់ពេលបើកមើលខ្ញុំទៅនៅក្រោយហើយដល់ពេលទៅខ្ញុំទៅក្រោយវិញទៅក៏បើកមើលទូរស័ព្ទម្ដងទៀតគាត់មកដល់មុខខ្ញុំវិញនិយាយទៅវែងយកហ្មងឥឡូវនេះគាត់អឺមកខាងឧដុង្គនេះគាត់មកញ៉ាំបាយថ្ងៃញ៉ាំបាយថ្ងៃហើយខ្ញុំក៏មករកគាត់ហើយយើងក៏បានអឺសម្រាប់តែជួបគ្នានឹងបដ ாய் ទៅពួកគាត់ញ៉ាំបាយហើយក៏យើងមើលព្រៃប្រឹក្សាហើយខាងឧដុង្គនេះខ្ញុំខានមកយូរវចង់20ឆ្នាំហ្នឹងឥឡូវឃើញស្អាតមែនតើការខ្ញុំនៅចាំកាលមុនដូចជាមិនអញ្ចឹងទេតែឥឡូវនេះស្អាតជាងមុនឆ្ងាយហើយក៏មានបងប្អូនយើងលក់អីវ៉ាន់នេះច្រើនហើយយើងក៏បានមកដល់កន្លែងពួកគាត់ញ៉ាំបាយហើយខ្ញុំទៅបែកឯណាទៅថតត្រីថតអីឯណានេះនេះពួកគាត់ហ្នឹងនិយាយទៅគ្នាពួកគាត់8នាក់ហើយខ្ញុំស្គាល់តែ2នាក់ទេ6នាក់ទៀតខ្ញុំអត់ស្គាល់ទេទៅបែកថតជើងថតអីណាព្រោះយើងអត់ដែលស្គាល់គេយើងអង្គុយម្នាក់ឯងអញ្ចឹងណាហើយនេះពួកគាត់ក៏ញ៉ាំបាយហើយក៏ពួកគាត់រៀបចេញនេះដូចជានេះ4ម៉ូតូហ្នឹង4ម៉ូតូបានឯងចង់ភ្លេចបាត់ហើយនេះចង់លើសនិយាយទៅអឺពួកគាត់ដាក់មកខាងខ្ញុំមួយដោយសារម៉ូតូខ្ញុំធំអញ្ចឹងទៅយើងធូម៉ូតូអីម៉ូតូម៉ូតូពួកគាត់ហើយនេះបានពីរអ្នកបងនេះហ្នឹងស្គាល់គ្នាដំបូងនិយាយទៅអត់ដែលស្គាល់គ្នាជិះម៉ូតូអត់បាននិយាយគ្នាប្រហែលជាកន្លះម៉ោងហ្នឹងហើយក៏យើងឈប់អាកន្លែងមិញហ្នឹងក៏យើងនិយាយគ្នាតិចតួចទៅយើងក៏ស្គាល់គ្នាទៅហើយជិះម៉ូតូមកទេសភាពតាមហ្នឹងហើយនិយាយគ្នាតាមម៉ូតូអញ្ចឹងណាហើយយើងក៏បានដល់កន្លែងឈប់ stop មួយហើយយើងក៏បានសារឲ្យបងប្អូនអាចមើលវីដេអូរៀលៗបងប្អូនកន្លែងហ្នឹងស្ដាប់ voice ស៊ីនហ្មងទៅ ពងភ្លក់ពងភ្លក់ឆតហើយពងភ្លក់ឆតហើយដាក់ហើយដាក់ហើយព្រីងពងភ្លក់ព្រីង 58 57 ភ្លក់ព្រីងហើយភ្លក់ព្រីងហើយទៅហើយអូ1 2 3វូកប់មិនដែរបង reaction ឆ្ងាញ់ឆ្ងាញ់ ឆ្ងាញ់ឆ្ងាញ់អូខេឆ្ងាញ់ឆ្ងាញ់ឆ្ងាញ់កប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 ់ ឆ្ងាញ់ឆ្ងាញ់ឆ្ងាញ់ អូកប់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 សុំវិញទៀតសុំវិញទៀតសុំវិញទៀត សុំសុំ សុំចេក ចេកចប់ដែរ បើ ទុំ ទុំអូខេចេកទុំចេកចេកចេកទុំចេកទុំមួយចេកទុំមួយអ៊ី recommend ចេកអ៊ី recommend ចេកតោះទៅហើយអឺមិនដែរបងនេះរៀងចាប់ ជុំធំជាងផ្សៃ ផ្លុំចេញផ្សែង កោ ដូចស្អីគេនេះ ចេ អឺ មកថៃ អឺម៉ៅថៃអឺម៉ៅថៃ ឡើងឡាព្រីងអឺជីមប៊ីមជីមប៊ីមមកជីមប៊ីម ជិមប៊ីម ជីមប៊ីម អូ អូខេ អូអែម អាចមកធុងហ្នឹងស្លាប់អស់គ្នា តោះ ខ្ញុំតិចបានទេបងតិចបាន យើងក៏ឡើងយើងទៅទៅជួយអីតែចាប់ ណាផឹកទៅ អានេះខ្លាំង អីអត់មានហឺ មកដាក់មកគាត់ដាក់ឡើងអានេះវាវាវាដាក់គៀបជើងថ្មិញហ្មង អូមែន ហើយអត់អត់ខ្លាចអំពៅអត់ផ្អែមទេ đây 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 cái này យើងក៏ចេញដំណើរទៅតទៀតបន្ទាប់ពីយើងជប់សម្រាកនៅបាយថ្ងៃហើយមិនបានបាយថ្ងៃទេស្រាថ្ងៃតែម្ដងយើងតាមខេត្តចឹងយើងដើរភ្លក់អស់រសជាតិនៅតាមខេត្តចឹងណាបងប្អូនយើងភ្លក់រសជាតិតាមនិយាយទៅតាមតូបនិយាយទៅនីមួយនីមួយចឹងយើងដើរភ្លក់ទាំងអស់និយាយទៅមក trip លើកនេះខ្ញុំភ្លក់សឹងទាំងអស់ហើយគ្រប់កន្លែងហ្មងហើយខ្ញុំមនុស្សខ្ញុំអត់ចេះជក់អាចក្រៅខ្ញុំភ័យភ័យដែរនិយាយទៅ យើងមើលទេសភាពមើលអីនេះបន្ទាប់ពីចេញពីកន្លែងហ្នឹងមកខ្ញុំដាក់អស់ប្រហែលមិញដូចជា8ធុងណាខ្ញុំដាក់អស់10ព្រោះខ្ញុំសាកអាក្បាល2មុនគេយើងចង់ធ្ងន់ហើយហើយនេះគាត់នេះដាក់មិញនេះចង់ស្ពឹងធ្លាក់ភ្នែកបាត់ហើយណាខ្ញុំអត់អីទេព្រោះដោយសារខ្ញុំបើកហាងផឹកខ្ញុំស៊ាំអារបស់អស់ចឹងចឹងនេះអឺមួយម៉ូតូនោះ3ម៉ូតូហើយ3ម៉ូតូខាងក្រោយខ្ញុំម៉ូតូខ្ញុំមួយទៀត4ហើយយើងក៏សប្បាយណាអីយ៉ាបងនេះដល់កហើយនិយាយទៅអត់ដែរស្គាល់គ្នាទេយើងមកហ្នឹងយើងមកនេះទេយើងមកព្រាវនិយាយទៅសង្វឹងប្រយប់ឡើងមកយើងតដំណើរហើយខ្ញុំអត់បានផឹកទេជាអាហារយប់មិញគឺខ្ញុំអត់បានផឹកទេខ្ញុំអ្នកឡាយបាល់ឲ្យគេនៅហាងអញ្ចឹងទៅខ្ញុំមកផ្ទះវិញលេងហ្គេមហើយខ្ញុំដល់កន្លែងឈប់សម្រាកទៀតនេះកន្លែង E នេះខ្ញុំស្គាល់គាត់ដោយសារខ្ញុំអាសាមកហ្នឹងអញ្ចឹងទៅខ្ញុំឈប់សម្រាកផ្ទះគាត់ ហើយយើងក៏បន្តដំណើរទៅទៀតព្រោះដោយសារថ្ងៃដែរប្រហែលជាម៉ោងម៉ោងប្រហែលនេះដូចជាម៉ោង12ហើយបងប្អូន12មួយហ្នឹងប្រហែលក្បែរមួយខ្ញុំភ្លេចម៉ោងដែរស្មើហ្នឹងហើយក៏មើលទៅទេសភាពហើយថ្ងៃនេះក៏អាកាសធាតុល្អមែនតើអត់ក្តៅអត់អីទេបងប្អូនត្រជាក់និយាយទៅវាមិនត្រជាក់គេហៅស្អីគេហៅសតុំទៅអញ្ចឹងអូហើយឈៀលទៅដល់ចិត្តនឹងខ្យល់បក់មកត្រជាក់មែនតើបងប្អូន ឲ្យទេសភាពវិញដល់កហើយជ្រាវនឹងលេខ1ហើយមកក្បែរក្បែរពេញលេខ1មកទៅហឹងមនុស្សចាស់ហ្មងនិយាយមែនជីស្រេចអាឡូអាឡាពីអ្នកគាត់ហ្នឹងហើយនិយាយទៅវាវាស្អាតពេកបងប្អូនវាស្អាតលើសពីការស្មានរបស់ខ្ញុំព្រោះដោយសារខ្ញុំមកម្ដងវាមិនដូចថ្នាក់ហ្នឹងទេមិនដល់ថ្នាក់ហ្នឹងទេព្រោះដោយសារយើងមកវាមិនមែនចំខែភ្លៀងដល់ពេលអញ្ចឹងទៅពពកអាប់ បាំងអីបាំងភ្នំបាំងអីហ្នឹងវាមិនដូចចឹងយើងមើលទៅវាមើលទៅធម្មតាដល់ពេលមកខែនេះវាធ្វើអារម្មណ៍ខ្ញុំប្លែកមែនតើនៅដូចបងប្អូនបានឃើញចឹងនិយាយទៅខ្ញុំថតទេសភាពច្រើនមែនតើទូរស័ព្ទខ្ញុំខ្ញុំថតចង់ពេញអូណេះដល់កហើយមើលអឺក្មេងកងវិលគោអីចឹងទៅនិយាយទៅខ្ញុំឆ្លាញ់បរិបទបែបហ្នឹងមែនតើព្រោះដោយសារឥឡូវនេះខ្ញុំមានហាងរបស់ខ្ញុំខ្ញុំមានបុគ្គលិកអីគ្រប់គ្រាន់ដែលខ្ញុំអាចមានពេលវេលាដែលខ្ញុំអាចដើរលេងបាន ខ្ញុំចង់យកកូនខ្ញុំមកដែរប៉ុន្តែដោយសារគាត់នៅក្មេងព្រោះយើងដឹងថាជ្រាវហ្នឹងมันអាចឲ្យក្មេងទៅលេងបានទេព្រោះវាល្អិលហើយទី2គឺវាភ្លៀងយើងខ្លាចទឹកបក់មកខ្លាំងពីខាងលើពីបងប្អូនបានឃើញ Facebook ឬក៏បណ្ដាញសង្គមណាគេផុសហើយនិយាយទៅភាគច្រើនគឺ Facebook ហ្នឹងតែម្ដងបានឃើញឲ្យទឹកលិចបក់បែកបាក់និយាយទៅបាក់ទំនប់ហូរយកមកយកតែមែនតើអញ្ចឹងយើងការពារហើយព្រោះសារកូនមានតែមួយបងកូនស្រីបើឆ្លាតទៀតហើយនេះថតសប្បាយនេះអូនេះនេះម៉ោងទៅម៉ោង12ម៉ោង12ហើយយើងជិះបានប៉ុណ្ណឹងច្រឡំម៉ោង1និយាយទៅទូរស័ព្ទខ្ញុំថាដាក់ចូលកប៉ៅដាក់តែបន្តិចយើងជិះប្រហែល10នាទីអីមកទៀតទេសភាពមកហើយដូចទេពអសរអញ្ចឹងនិយាយមែនហើយក៏ពួកគាត់ និយាយមកខ្ញុំថាពួកគាត់រកសម្រាប់នៅនៅហ្នឹងហើយខ្ញុំក៏បានសម្រាប់ឲ្យពួកគាត់ទេនេះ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 កន្លែងនេះខ្ញុំឲ្យពួកគាត់សម្រាប់ហ្នឹងចាំបងប្អូននៅចុងវីដេអូបានឃើញអឺអញ្ចឹងខ្ញុំក៏ឲ្យគាត់មើលតាមផ្លូវអញ្ចឹងទៅពួកគាត់និយាយទៅដឹងតែគាត់បាក់ហើយពួកគាត់អត់បានគេងអត់បានគេងពីយប់មកហើយគាត់ធ្វើការគាត់និយាយទៅសិតតែ DJ ទាំងអស់នេះសិតតែ DJ ទាំងអស់ហើយយើងក៏ដើរសម្រាប់អីចឹងទៅ ឬពួកគាត់ខាងក្រោយគាត់បនអត់ទៅដល់កន្លែងជ្រាវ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 ទឹកធ្លាក់ជ្រាវនោះទេដល់កហើយនេះស្ដាច់ DJ កម្ពុជាហេនិយាយលេងបងប្អូនកុំវាយប្រហារគាត់អីនេះយើងក៏ចាប់ផ្ដើមស្គាល់គ្នាស្និទ្ធស្នាលយើងក៏និយាយគ្នាសន្ទនាគ្នាតាមផ្លូវអញ្ចឹងណាអូយនិយាយដល់កហើយយើងថាទេសភាពគឺស្អាតខ្លាំងមែនតើបងប្អូនហើយពួកគាត់នៅតែរកកន្លែងគេងហើយខ្ញុំក៏ស្គាល់កន្លែងហ្នឹង មកបន្តិចដែរនេះបងប្អូនអាចឃើញហ្នឹងអាមេឃនេះគឺមេឃភ្លៀងខ្លាំងណាស់ណាអញ្ចឹងគឺខ្ញុំសម្រាប់ចិត្តត្រូវដែលខ្ញុំអត់យកកូនមកដំបូងខ្ញុំថាយកមកដែរប៉ុន្តែយើងមើលទៅដោយសារយើងធ្លាប់មកហ្នឹងហើយយើងល្អិលផងផងហើយខ្ញុំមនុស្សចាស់យើងដួលយើងចេះទប់ខ្លួនទប់អីដមតែក្មេងទៀតល្អិលស្លែដល់អត់ដឹងខ្លួនហើយបោកក្បាលបោកអីទៅយើងមិនចប់យើងអញ្ចឹងអាហ្នឹងវាជាធ្ងន់មួយហើយដល់ខាងមុខទៀតក៏ដល់តែហើយខ្ញុំទៅសួរគាត់ថាហើយគេនឹងមែនសម្រាប់ថាគេនឹងមែនបើគេហ្នឹងខ្ញុំស្គាល់មកកន្លែងទៀតតែបងឯងអាចទៅមើលបានហើយពួកគាត់ថា OK ចាំគាត់មើលទៅនេះកន្លែងនេះវាទេសភាពស្អាតជាងកន្លែងមុននឹងបន្តិចហ្នឹងណាអឺចាំមើលអាទិត្យក្រោយអីអាចខ្ញុំទៅសម្រាកនៅខាងហ្នឹងមួយថ្ងៃពីរថ្ងៃលេងបងប្អូនខែភ្លៀងខែអីដូចបងប្អូនបានឃើញអានេះពេលថ្ងៃផងមិនមែនជាក្បាលព្រលឹមក្បាលព្រលឹមឬក៏ល្ងាចអីទេថ្ងៃម៉ោង12ក្តៅហែងតែម្ដងប៉ុន្តែវាអត់ក្តៅវាស្ទុំនេះយើងនិយាយទៅខ្ញុំខ្ញុំថាឲ្យទុកទូរស័ព្ទរហូតនិយាយទៅដាក់កប៉ៅចេញចូលចេញចូលចេញចូលដកថតដកថតហើយបងប្អូនមើលតាមខ្ញុំទៅអូនិយាយទៅ voice ខ្ញុំថ្ងៃនេះសុំធ្វើតាម voice over តាម trend គេទៀតណាតែ trend ខ្ញុំនេះ trend ក្រោយគេប្រហែលជា2ឆ្នាំហើយញ៉ាខ្ញុំកម្រធ្វើវីដេអូបែបហ្នឹងណាអឺនិយាយទៅខ្ញុំធ្វើតា vlog តាម YouTube និយាយទៅបាទតាម vibe ខ្ញុំរបស់របស់ខ្ញុំហ្មងតាំង brand របស់ខ្ញុំតាំងពីដើមមកបាត់គោហ្នឹងតែម្ដងតែថ្ងៃនេះខ្ញុំឧស្សាហ៍លុកចូលទីផ្សារតិចទៅយើង voice over ស្បាយស្បាយជឿជឿនិយាយទៅអត់មានអីច្រើនទេមានតែថតទេសភាពហ្នឹងបងប្អូនអាចទៅលេងបានខ្ញុំ recommend ហ្មងហើយនេះដល់កន្លែងគេងមួយទៀតនៅហួសហ្នឹងខ្ញុំភ្លេចថតអាខាងមុខបងប្អូនហើយកន្លែងនេះក៏គេតំធ្វើថ្មីដែរហើយខ្ញុំមិនបាន sponsor sponsor អីគេទេហើយខ្ញុំទៅចូលមើលទៅថតប្រគុណអាចមុនឯណាបែកខ្ញុំចូលរយៈដោយសារពេលហ្នឹងវាពោះវាអត់ចង់ស្រួលដែរហើយអាបន្ទប់គេគេតំធ្វើថ្មីយើងអត់បានជួលវានេះដែរអញ្ចឹងយើងអត់កើតទេយើងក៏ចេញមកបន្តទៀតយើងឡើងទៅឆ្ពោះទៅជ្រាវខ្ពស់អានេះលើកទី1អីបើថាខ្ញុំមកជ្រាវមកត្រឹមចកាក្រួយទេខ្ញុំអត់ដែលឡើងទៅលើអីទេយើងមកលេងមកមើលឲ្យស្គាល់ថាអូអាតំណាក់ទី1ទី2ទី3ហ្នឹងមិនហើយទូរស័ព្ទក៏អស់ថ្មសេវាក៏អត់មានហើយខ្ញុំមិនសូវជាអឺស្វេស្វារឿងនេះទូរស័ព្ទអីដែរបងប្អូនយើងដោយសារខ្ញុំមកឲ្យតែខ្ញុំដើរលេងគឺខ្ញុំអត់សូវកាន់ទូរស័ព្ទទេតែបើសិនជាខ្ញុំអឺថតឲ្យបងប្អូនអាខ្ញុំកាន់បើថាឲ្យខ្ញុំលេងខ្ញុំសុកសុកខ្ញុំទៅលេងពីអីពីអីហ្មងវាអត់អត់មានអីត្រូវលេងព្រោះនិយាយទៅការងារខ្ញុំក៏មានអ្នកកាន់ឲ្យនិយាយទៅវាស្រួលហ្មងឥឡូវហ្នឹងហើយខ្ញុំក៏នាំពួកគាត់ដើរលេងទៅលើនិយាយទៅខ្ញុំមកលើកនេះមកជាយ៉ាយរបស់ពួកគាត់តែម្ដងពួកគាត់មកថ្មីថ្មីដូចបងពលឺបងអីនេះមើលដូចដូចជាថតឃើញអឺនេះក៏ឈប់ថតតាមផ្លូវសិននិយាយបងពលឺគាត់មានធំហើយខ្ញុំនាំគាត់ឡើងទៅលើដល់កហើយហើយនេះនិយាយទៅក្រុមសអត់ដេកទាំងអស់ក្រៅពីខ្ញុំមួយគឺអត់មានណាគេដេកទាំងអស់ដោយសារពួកគាត់ជា DJ គាត់ធ្វើការយប់ហើយខ្ញុំជាម្ចាស់ផាប់ខ្ញុំអត់ធ្វើការយប់ទេខ្ញុំចង់ងើបម៉ោងប៉ុន្មានគេម៉ោងប៉ុន្មានក៏បានស្រេចតែខ្ញុំអញ្ចឹងនាំពួកគាត់ដើរមកបែកញើសឲ្យរៀងស្វាងតិចឲ្យស្វាងទាំងអស់គ្នាហ្មងហើយនេះតំស្អីគេអានេះជាន់ទី1ទេអត់បានឡើងទៅជាន់ទី2ដោយសារពួកគាត់មួយមួយសិតតែបាក់អស់ហើយអញ្ចឹងម៉ោងក៏ខើចយើងចាប់ដើមរកបាយរកអីញ៉ាំឲ្យស្មើហ្នឹងពេលនេះនៅជាខ្ញុំបានថតតណាស់ទេគាត់បានតតខ្យល់គាត់ដួលចុះទៅដួលប្រងយកហ្មងបាក់ហើមសកេះនៅហ្នឹងហ្មងខ្ញុំអូបានថតទេថតអត់តនេះនេះលោកគ្រូពន្លឺជាដៃគូ DJ របស់ខ្ញុំតាំងពីដើមមកអញ្ចឹងណាខ្ញុំស្អីក៏ធ្វើដែរទៅស្អីក៏ចេះដែរតែចេះវាមិនទាន់ដល់ទៅមកធ្វើបានមកបានមកបាននេះអូទៅទាំងហើមទាំងដកទាំងហក់យកមកហើយយើងក៏បានចោះទៅវិញដោយសារក្របាយរអីយើងក៏មកចកាក្រូចវិញបានទិញអាប្រហុកផ្អកពីលើនឹងមកត្រីដុតអីត្រីអាំងហើយកែបហើយគឺយើងបានញ៉ាំជុំគ្នាអញ្ចឹងទៅណាអង្គុយសម្រាប់បន្តិចពួកគាត់សិតតាបាក់អស់ហើយតែកម្លាំងអស់លេងតែម្ដងសល់តែខ្ញុំមួយទេមានកម្លាំងពួកគាត់បាក់អស់លេងហើយគាត់រកកន្លែងស្នាក់នៅហើយអញ្ចឹងក៏រៀបចំចេញទៅវិញហើយមួយទៀតខ្ញុំមកវិញបាន2នាក់សង្សារបងជិះម៉ូតូ PG1 នៅខាងក្រោយហ្នឹងគាត់សង្សារគាត់ទៅទៅរៀនអញ្ ចឹងខ្ញុំយកបងស្រីមកពេញវិញទៅហើយខ្ញុំក៏ចាប់ផ្ដើមលាពួកគាត់វិញអឺនេះបងពលឺដែលខ្ញុំនិយាយរហូតហ្នឹងខ្ញុំស្គាល់គាត់មែនទេតែប៉ុណ្ណឹងគឺខ្ញុំទៅតែស្គាល់អញ្ចឹងសង្ឃឹមថាបានដើរជាមួយគ្នាលើកក្រោយទៀតអញ្ចឹងវីដេអូខ្ញុំក៏មានតែប៉ុណ្្នឹងហើយក៏ដល់ទីបញ្ចប់ដែរហើយក៏ខ្ញុំសារចេញ trip ដែរឥឡូវអញ្ចឹងក៏បងប្អូនកុំភ្លេច like ហើយនិង share ផង comment ម្នាក់មួយជើងក្រោយនេះខ្ញុំទៅគិរីរម្យឲ្យសង្សារគេ bye bye គ្នាហើយទៅអញ្ចឹងយើងក៏ចាប់ផ្ដើមចេញទៅភ្នំពេញ bye bye.